ចាសសូមស្វាគមន៍ពុកម៉ែបងប្អូនចូលមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាសឧស្សាហ៍សើចញញឹមអ្នកនឹងទទួលបានអត្ថប្រយោជន៍ច្រើនហួសពីការស្មានឧស្សាហ៍សើចញញឹមអ្នកនឹងទទួលបានអត្ថប្រយោជន៍ហួសពីការស្មានការសើចមិនត្រឹមតែជាបញ្ហាចាសសំតោមិនមែនត្រឹមតែជាការបង្ហាញពីតំណែងតំណងល្អឬក៏ចាសសម្រាប់សំដែងភាពរីករាយប៉ុណ្ណោះទេប៉ុន្តែវាក៏ជាចាសលំហាត់ប្រាណនិងជាឱសថជំនួយដល់សុខភាពរាងកាយផងដែរឧទាហរណ៍អ្នកជំងឺបេះដូងដែលសើចតិចៗឬក៏មិនសើចតែម្ដងគឺមានអាការៈឆាប់ខឹងមូម៉ៅខ្លាំងជាងអ្នកជំងឺសើចបានច្រើនដើម្បីជ្រាបឲ្យច្បាស់ចាឲ្យបានច្បាស់គឺការសើចផ្ដល់នៅអត្ថប្រយោជន៍យ៉ាងណាខ្លះចាដើម្បីសុខភាពចាសូមចាស្ដាប់ទាំងអស់គ្នាទីមួយគឺមានទំនាក់ទំនងល្អសើចមិនត្រឹមតែបង្កើតបរិយាកាសសប្បាយនិងការកំប្លែងលេងនោះទេប៉ុន្តែវាក៏អាចជួយធ្វើឲ្យទំនាក់ទំនងល្អនឹងរវាងគ្នានិងគ្នាបានផងដែរទីពីរគឺបង្កើតទំនុកចិត្តសម្រាប់ប្តីប្រពន្ធនិងឬក៏គូស្នេហ៍ចាការសើចគឺជាការញញឹមអាចជួយឲ្យពួកគេនឹងមានអារម្មណ៍ចាស់ស្រស់ថ្លាបង្កើតភាពទុកចិត្តនិងមានទំនុកទំនាក់ទំនងនឹងល្អជាមួយគ្នាបានយូរអង្វែងទី3គឺចាការពារជំងឺបេះដូងថ្នាំនិងការរស់នៅចាប្រកបដោយអនាម័យត្រូវបានគេចាត់ទុកជាឱសថដ៏ប្រសើរសម្រាប់សុខភាពប៉ុន្តែសើចគឺជាផ្នែកមួយដ៏សំខាន់ចំពោះសុខភាពផងដែរទី4នោះគឺចាជួយដុតជាតិកាឡូរីតាមការសិក្សាស្រាវជ្រាវបានឲ្យដឹងថាការចំណាយពេលសើចចាប់ពី10ទៅ15នាទីអាចជួយចាជំនួយដល់សុខភាពបេះដូងនិងជួយដុតបំផ្លាញជាតិកាឡូរីនឹងក្នុងខ្លួនបានទៀតផងទី5នោះគឺចាបង្កើតការចងចាំការមើលកំសាន្តជាមួយនឹងវីដេអូបែបសប្បាយៗឬក៏កំប្លែងកំប្លែងរយៈពេល20នាទីចាអាចជួយបំបាត់ភាពតានតឹងនិងបង្កើនការចងចាំដល់ខួរក្បាលជាពិសេសសម្រាប់មនុស្សវ័យចាស់ចំណាស់តែម្ដងទី6ទីនោះគឺចាពង្រឹងប្រព័ន្ធភាពសាមការសើចមិនត្រឹមតែអាចជួយកាត់បន្ថយភាពតក់ប្រមល់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយបង្កើតនឹងពង្រឹងប្រព័ន្ធភាពសាមនៅក្នុងរាងកាយបានទៀតផងទី7នោះគឺចាស់អារម្មណ៍ស្រស់ថ្លាបើទោះបីជាពេលខ្លះអ្នកកំពុងស្ថិតនៅក្នុងស្ថានភាពភ័យខ្លាចឬក៏តានតឹងយ៉ាងណាក៏ដោយអ្នកគួរតែគ្រប់គ្រងអារម្មណ៍របស់អ្នកឲ្យបានចាឲ្យមានតុល្យភាពដូចជាការព្យាយាមសើចជាដើមក៏អាចជួយឲ្យអ្នកនឹងចាមានភាពធូរស្បើយនិងស្រស់ថ្លាក្នុងអារម្មណ៍ផងដែរទី8នោះគឺចាបង្កើតភាពស្និទ្ធស្នាលបើយើងតាមអ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យទីក្រុងឡុកបានរកឃើញថាការចាសើចដាក់គ្នាមុខចា
នឹងចាប់ផ្ដើមការសន្ទនាគឺអាចជួយបង្កើតភាពស្និទ្ធស្នាលរវាងគ្នានឹងគ្នាទៅវិញទៅមកចា៎ចាទាំង8ចំណុចនេះគឺនឹងធ្វើឲ្យយើងនឹងចាស់មានអារម្មណ៍ស្រស់ស្រាយទីពិសេសធ្វើឲ្យយើងនឹងមានសុខភាពល្អចា៎គំនិតអសរគឺយើងត្រូវតែញញឹមហើយសាយឲ្យបានច្រើនដើម្បីសុខភាពរបស់យើងទាំងអស់គ្នាចំណុចនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា